Robiếp túc ở rộng, ôi nâng nổi, nâng biệt khăn nâng nổ nằm nè. Sư sư đây nhận ọc khẩn, thằng ngày này, khi nhóm xông bằng hành biệt robiếp túc ở rộng, ôi bà xa lạ, nâng biệt đại dương khăn xâm bà nâng nổ nằm nè. Đôi chân này, xông tốt xa nát video này đôi tỏ tờ. Video này nó một chút đói, hàng bên ta vô lập tịch, miên lụ bên ta nâng cần chọc bên ta cực rộp hết. អរិយាបត្តិល្អក្នុងការធ្វើអារម្មណ៍ឲ្យប្រសើរឡើងគឺជាការចេះគ្រប់គ្រងផ្លូវចិត្តនិងអកប្បកិរិយារបស់ខ្លួនដោយខ្លួនឯងមានន័យថាពេលដែលមានហេតុការណ៍ណាមួយឬជួនណាម្នាក់ធ្វើឲ្យយើងទាស់អារម្មណ៍របស់ខ្លួនយើងមិនគួរកប់បីប្រព្រឹត្តអំពើអ្វីមួយទៅតាមអារម្មណ៍មិនល្អរបស់យើងទេយើងគួរតែសម្រួលអារម្មណ៍និងធ្វើសកម្មភាពណាដែលមិនធ្វើឲ្យខូចប្រយោជន៍របស់ខ្លួនឯងផង និងអ្នកដតីផងការចេះគ្រប់គ្រងអារម្មណ៍ផ្លូវចិត្តដែលខ្លួនឯងជាការផ្ដល់ឱកាសដល់ខ្លួនឯងនិងអ្នកដតីឲ្យទទួលបានសេចក្តីសុខស្ងប់និងសន្តិភាពខាងក្រោមនេះជាវិធីសាស្ត្រមួយចំនួនដែលអាចធ្វើឲ្យអារម្មណ៍ប្រសើរឡើងនៅពេលដែលយើងខឹងមួម៉ៅឬខឹងសម្បាដឹងនរណាម្នាក់ ទី 1 ទទួលទានទឹកឲ្យអស់មួយកែវដោយលើកសិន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  ទី 2 អានសៀវភៅដែលយើងចូលចិត្តអានដូចជាសៀវភៅប្រលោមលោកឬសៀវភៅរឿងនិទានឬសៀវភៅកំប្លែង ទី 3 ចេញទៅជួបមិត្តភក្តិដើម្បីជជែកកំសាន្តទី 4 ចេញទៅគយគុណទេសភាពនៅកន្លែងកំសាន្តណាមួយដែលនៅជិតបំផុតទី 5 ហាត់ធ្វើចិត្តឲ្យនឹងនរនិងហាត់រំសាយកំហឹងដោយគិតថាមនុស្សម្នាក់ៗទាំងយើងទាំងគេតែងតែមានកំហុស ទី 6 តាំងចិត្តឲ្យស្ងប់ដោយដកដង្ហើមវែងៗឲ្យបានពី 25 នាទីទៅ 30 នាទីមនុស្សដែលអាចធ្វើអារម្មណ៍ខ្លួនឯងបានល្អប្រសើរដោយការចេះរំសាយកំហឹងរំសាយការមួម៉ៅក្នុងចិត្តគឺជាអ្នកដែលធ្វើអំពើជាប្រយោជន៍សម្រាប់ខ្លួនឯងផងនិងសម្រាប់អ្នកដទៃផង សូមអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះហើយបើយល់ថាវីដេអូនេះមានប្រយោជន៍សូមជួយ Like និងចែករំលែកបន្តសូមអរគុណ